ម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះពួកយើងទាំងអស់គ្នានឹងទៅច្រៀងបទសារផាយនៅទីវត្តអារាមវត្តពាមតាឯក Let's go. បុណ្យវិសាខបូជាគឺជាបុណ្យដ៏ធំមួយនៅក្នុងព្រះពុទ្ធសាសនាហើយមានខ្លឹមសារ3ធំធំគឺទី1ព្រះសម្មាសម្ពុទ្ធទ្រង់ប្រសូតទី2ព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់ដឹងនិងទី3ព្រះអង្គទ្រង់បរិនិព្វានអមព្រះពុទ្ធសាសនាមានដើរតួនាទីយ៉ាងសំខាន់ក្នុងការបង្រៀនឲ្យកុមារនិងមនុស្សធំជាច្រើនឲ្យមានចំណេះដឹងប្រព្រឹត្តតែអំពើល្អធ្វើតែអំពើល្អមិនកុហកភូតផល និងជាពិសេសធ្វើឲ្យយើងមានចំណេះដឹងចំណេះធ្វើជាចាំបាច់និងសិលធម៌រស់នៅដើម្បីឲ្យប្រកបរបរនិងអនាគតយើងកាន់តែល្អប្រសើរម្យ៉ាងទៀតព្រះពុទ្ធសាសនាដើរតួយ៉ាងសំខាន់ក្នុងការបង្រៀនយើងឲ្យប្រព្រឹត្តអំពើល្អក្នុងនាមយើងជាកុមារាកុមារីទាំងអស់គ្នាត្រូវខិតខំសិក្សារៀនសូត្រស្ដាប់បង្គាប់ឪពុកម្ដាយនិងតែងតែធ្វើអំពើល្អចំពោះមនុស្សទូទៅជារៀងរាល់ថ្ងៃសូមអរគុណ ជាបន្តសូមគោរពពុកម៉ែបងប្អូនស្ដាប់នៅបទសារផាយ សូមថ្វាយបង្គំព្រះសម្ពុទ្ធប្រសាបំផនក្នុងលោកជាគ្រូណៃក្នុងណាទេវតាទ្រង់ត្រាស់ទេសនាប្រដៅសានចងអល់ឲ្យដើរផ្លូវកណ្ដាលមាគាត្រកាអាចកំចានទុកហើយចងរៃអាចចាយបាន អាចកាន់សង្សាររះទុំបានសាសនាព្រះអង្គនៅសពថ្ងៃសត្វមាននិស័យ ពីបុរាណប្រងរៀនប្រស្ដាំចេះចាំបានការតាមលំអានបានដោយសំ អត់មានសងណាស្មារតីស្ងំបានចាប់ត្រឹមសំគ្លៀចាទុកតាំងពីលោកនេះ តទៅមកក្តីសោកនឹងមានព្រោះធម៌ស្ងំខ្ញុំសូមបង្គំចំពោះព្រះធម៌ ព្រះសម្បវរព្រះទ្រង់សង្ឃ ជាត្រៃរតគួគោរមជាមលុបក្រចេមនៅ